រដ្ឋមន្ត្រីសុខាភិបាលហ្សកដានីលោកណាត់ហ៊ីអូបេដាតត្រូវបានបណ្តេញចេញពីតំណែងបន្ទាប់ពីអ្នកជំងឺកូវីដ -19 ចំនួន7អ្នកបានស្លាប់ដោយសារតក្កាដាច់ការផ្គត់ផ្គង់អុកស៊ីហ្សែននៅឯមន្ទីរពេទ្យ81កន្លែងក្នុងទីក្រុងអាម៉ាន់នេះបើតាមការជីកផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអាទិត្យទី14ខែមីនាឆ្នាំ2021អ្នកនាំពាក្យមុន្នះនៃរដ្ឋាភិបាលហ្សកដានីបានឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីប៊ីហ្សេអាអាលខាហ្សាវ៉ា បានស្នើឲ្យសុំលោកណាត់ហ៊ីអូបេដាតលៀលេងចេញពីតំណែងនៅថ្ងៃសៅចុងសប្តាហ៍នេះមកក្នុងតំបន់ជាការទទួលខុសត្រូវលើឧបតហេតុខាងលើហើយលោកអូបេដាផ្ទាល់ក៏បានលៀលេងចេញពីតំណែងផងដែរជាការទទួលខុសត្រូវខាងផ្នែកសិលធម៌ក៏បញ្ជាក់ថាតាមអាញាធរសុកដានីកា50អង្គិតបឋមបាននៅក្នុងឋានអ្នកជំងឺ Covid-19 ទាំង7អ្នកខាងលើបានស្លាប់ដោយសារតែការដាច់ការផ្គត់ផ្គង់អុកស៊ីហ្សែនដល់ទៅរយៈ perl moy mau Zakdani ปัจจุบันมีអ្នកឆ្លងโควิด19ទូទាំងប្រទេស46,9000អ្នកក្នុងនោះស្លាប់5,285អ្នកនិងជាសះស្បើយឡើងវិញ39,127អ្នក